ជាកូនប្រុសទួងរួមតែតោកើតជាកូនប្រុសត្រូវប្រឹងតស៊ូការងារលំបាកក៏មិនអាចត្រូវរួមបដូរផ្ដាច់មិនធ្ងន់តែអំបីក្រឈ្មោះជាពលកកេឌីលថាក្ររងទាំងត្រដនៅក្នុងជីវិតមិនមានអ្នកមានរស់ក្នុងជីវភាពក្របិទមិនមានប្រទេសតែចិត្តតខ្លួនប្រាណប្រឡាក់យើងឈាមកាយ